ចាជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ផ្ទះបាយប្រំប្រៃថ្ងៃនេះពិតជាមានអារម្មណ៍ថារីករាយជាខ្លាំងដែលបានត្រឡប់មកជួបបងប្អូនជាថ្មីម្ដងទៀតនិងបាននាំយកនៅមុខម្ហូបថ្មីមួយទៀតមកបង្ហាញជូនបងប្អូនចាមុខម្ហូបថ្ងៃនេះគឺនាងខ្ញុំមានមុខម្ហូបមួយមុខដែលមានឈ្មោះថាស្ងោរប្រហិតត្រីជាមួយនឹងស្ពៃកញ្ញាញចានាងខ្ញុំសូមជម្រាបជូនពីគ្រឿងផ្សំតែម្ដងគឺយើងមានប្រហិតត្រីស្ពៃកញ្ញាញម្រេចស្លឹកខ្ទឹមស្ករសខ្ទឹមសឥឡូវនេះនាងខ្ញុំនឹងជម្រាបជូនពីវិធីនៅក្នុងការចម្អិនដោយជាដំបូងនេះយើងត្រូវដាំទឹកឲ្យពុះសិនចាឥឡូវនេះឃើញថាមុខម្ហូបរបស់យើងថ្ងៃនេះគឺប្រហិតត្រីស្ងោរជាមួយនឹងស្ពៃកញ្ញាញគឺបានឆ្អិនរួចរាល់ហើយនេះខ្ញុំក៏ចង់ជម្រាបជូនទៅដល់បងប្អូនស្ត្រីមេផ្ទះទាំងអស់គ្នាបានជ្រាបផងដែរថាសម្រាប់មុខម្ហូបមួយមុខនេះគឺងាយស្រួលនៅក្នុងការចម្អិនហើយគឺផ្ដល់ជូននូវវីតាមីននិងប្រូតេអ៊ីនគ្រប់គ្រាន់សម្រាប់សុខភាពរបស់យើងប្រចាំថ្ងៃផងដែរហើយក៏ជាប្រភេទមុខម្ហូបមួយដែលយើងងាយស្រួលរកទិញគ្រឿងផ្សំដើម្បីយកមកចម្អិនចាហើយជាចុងក្រោយនេះនាងខ្ញុំក៏សូមអរគុណយ៉ាងជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់អស់លោកអ្នកនៅក្នុងការបង្ហាញជូននៅមុខម្ហូបបែបសុខភាពពីកម្មវិធីផ្ទះបាយប្រំប្រៃនេះខ្ញុំក៏សន្យាថានឹងវិលមកជួបបងប្អូនជាថ្មីម្ដងទៀតដូច្នេះកុំភ្លេចណាតាមដានទស្សនានៅក្នុង Page សហគមន៍ប្រំប្រៃដែលយើងខ្ញុំនឹងបង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នានៅមុខម្ហូបបែបសុខភាពជាបន្តទៀតចានៅក្នុងពេលនេះនាងខ្ញុំសូមអរគុណនិងសូមគោរពលាគន្លឹះដើម្បីរស់ដោយបញ្ញាសុខភាពភ្លឺថ្លាបង្កើនការបរិភោគអាហារដែលចម្អិនដោយខ្លួនឯងជាជាងទាំងពីអ្នកលក់ឬពីភោជនីយដ្ឋានបរិភោគអាហារស្ងោរចំហុយឬឆាជាជាងអាហារបំពង